มีใบกระดังเทศใบกระดังกรอบหลับปื้อโอ้ชรานะโปดตู้มีใจเก๊ใจชาบนมกุเจี๊ยจุกเตี้ยนฮะนมจุกเต้าโอ้ชรานะมาเสร็จมั้งนะไอ้ก็เมียนเลยฟังกรูเตี้ยนให้ลูกได้chết rồi ngày bàn mùi muối không mùi muối à à tập bàn mùi muối lụa chỉ cả lâu ba cái đắng nó còn mùi con bay cái đắng nó mùi con à anh ấy cái đâm bay cái thế là còn anh ấy phơi phơi của mình anh ấy bên giao ma Việt Nam ấy anh ấy mau Việt Nam anh ấy bay con mình bay cái đắng bay ai kia anh ấy bay phong bay cái đắng này đã cái phơ mà anh ấy đâm bay cái phong chả này mà áp án mà cái chạp vậy nè bay pon á crop á crop pớ mấy miếng là crop po crop lá ăn muốn miếng tưởng muốn ăn tưởng đấy cái miếng lạm bal là mỗi ăn miếng lạm bal á bay pon nhờ bay cái đăng bay cái đằng đi cái rai chui ngay này này thấy xa này đầm to trắng ta ná các bạn này nè lát á cho ta đá ta proj rồi proj mà nè ăn miền này do pun này đã ăn miền này do cái lái nhá chừng chim to nhá vâng cho lại hồn trai luôn chứ bóc lại kia nè chăng cái chạp chết vào con đấy cho làm số đây cái nào bông lôi kia đấy mấy cái băng này băng lôi kia đây chi ta luôn bông đây mà cho lại cho bông anh săn sọc cái gì đây là pa rồi pa pơ mà nó men mà sao mà xét mà trồng pơ men kia nó pơ anh cái cánh này đập trên cặp con chứ lỗ đại trời giúp của lúc bán này nó một tấn bán này ngày đi cánh dân mình tục bàn du rồi cánh liệp liệp cặp liệp hay luôn mấy chấm pơ sàng cái lên chạ sáng á vì mới gặp pơ sáng chạ sáng á nó chú ơi bà rò xây hết á chúng mình ngành bơi sàng mặc cái chắp từ quá mà quá đấy là nên ông bao em một rồi về hạp bài đăng lục mục rồi này em một rồi về hạp bài đăng lục mục
em bông បាទថ្ងៃនេះគឺជាថ្ងៃបុណ្យសិទ្ធិមនុស្សបាទអន្តរជាតិ10ធ្នូឆ្នាំ1948ឆ្នាំ2019បាទហើយលក់ដាច់ទេបងនំប៉ាវម៉េចលក់ដាច់ទេដាច់ទេថ្ងៃនេះគេមានមនុស្សច្រើនថ្ងៃនេះអញ្ចឹងហ៎ដោះគោកាហ្វេមែនទេកាហ្វេដោះគោបាទអានេះចាក់អីចាក់ដូងហ៎ចាក់ដូងអូននេះដាក់ខ្ចប់ហើយឬគេខ្ចប់ឲ្យគេចាប់ទុកពេលរងចាក់ចេញ អញ្ចឹង ឲ្យខាតពេលវេលា អូកុំឲ្យខាតពេលវេលាទៀត បាទ យើងធ្វើទុកចឹងអត់អីទេ បាទអីយើងតែដាក់ទុក ហើយមកស្បោងលោកបានហើយ បាទ1000 1500តាមហ្នឹងទៅ អញ្ចឹងហ៎ ពេល10គោ1500ក៏តែវាទៅ1000 អានឹងដាក់ស្បោងឲ្យដាក់កំប៉ុងថ្លៃមិញ ខុសគ្នាដាក់កំប៉ុងនេះ2000 អញ្ចឹង បាទបើដាក់ស្បោងយើងរងចាក់1000 អញ្ចឹង បាទ ឥឡូវដាក់កំប៉ុងជាមួយមើល អត់ឲ្យវិញ បាទ មាន យកកាហ្វេដោះគោ បាទបាទ លក់ដាច់ទេព្រឹកនេះបាទ អត់ស្អាតវិញចាក់វិញ ចាក់ពេកហ៎ បាទចាក់វិញយើងបានពោត មានពោតដែរ បាទ អាហ្នឹងពោតអីគេពោតស្ងោរមែនទេ ចំហុយពោត ពោតចំហុយហ៎ បាទ បងប្អូនឲ្យញ៉ាំមកកាហ្វេដោះគោមកញ៉ាំគ្រូដែរដាក់ម៉ូតូអញ្ចឹងទៅប្រូចមកណា បាទ មកដូចពីមុនទេពិបាក បាទតបោចាក់ចេញទៅពណ៌ហ្នឹង បាទ តែពេលដល់មកចាក់ចេញទៅទៅ អាហ្នឹងទៅនឹងរោងចក្រដែរអត់ទេ ដល់យើងរៀបចំដល់មកចាក់ចេញទៅ ហើយដល់ពេលយើងលក់នឹងរោងចក្រគេយកលុយយើងណា អត់ទេយកតាមបន្ទីគេ200 អញ្ចឹងណាថោកដែរហើយចេះច្រកអញ្ចឹងទៅហើយយើងដាក់ក្លាសេមែនទេអានេះ បាទយើងដាក់ឲ្យចងទៅដល់ដល់អស់ហើយ មកស្បោងបាន1500 1000 បាទមកពេល1000 500តែបេតុង1000 នេះគាត់ឆុងកាហ្វេដោះគោមានតែបាទយ៉ាងដែរឆុងទុកចឹងទៅតែគេទិញហុចឲ្យមកណា ទៅមកយើងគ្រាន់តកបាទអត់ដល់ដាក់តកទេ សន្តាតកទេណា បាទគាត់ដាក់យើងឆុង ដាក់ទៅវាលាយ បាទហើយដល់ពេលគេទិញយើងដាក់ស្រក់បោងយកស្រក់បោងយករួចមក ស្អីគេកាហ្វេក៏តែ តែបេតុង តែបៃតងណា បាទ ហើយចាក់ចូលគាត់ចាក់ចូលហើយ
lọc bài tòng bạn nhé mưa tới đôi tức đôi giờ tức sẽ đại đại បាទ តែបៃតងហ្នឹងបានសេចក្តីថាយើងទិញតែគេយកយើងមកដាំហ្នឹងមែនទេ បាទយើងតាមឆុងទៀតបងហ្នឹង1000 1000ណា បាទចាក់1000អត់ផងបងអស់ហើយអស់បាទហើយ ធ្វើតែបៃតងហើយកាហ្វេធ្វើទេ យើងដាក់ចំនួនវាគាត់ថាយើងលក់3អង្គចាក់ហ្នឹងអស់ចំនួនប្រហែលប៉ុន្មានដាក់ប៉ុណ្ណា ដឹងហ៎ បាទដឹង ឲ្យលក់រាល់ថ្ងៃបងឯងលក់ប្រហែលឆ្នាំហើយ អូតាំងក្រែមតាំងអី10ឆ្នាំហើយ អូលក់ហើយហ្នឹង បាទដូរតិចដូរហូតទៅខែជាក់ហ្នឹងលក់ពោតចំហុយខែក្តៅលក់ក្រែមវិញ ពុតហើយវាក្តៅហ៎ បាទក្តៅខែពួកអាជាក់ ទៅ ដល់វិញក្តៅយើងលក់ក្រែមវិញ បាននេះជារបៀបគាត់ធ្វើតែបៃតងទៅដោះគោបាទហើយនៅពេលដែលគេទិញគាត់ដាក់តកឥឡូវមិនទាន់ដាក់តកទេវាលេបវាខូចហើយមួយស្បោងត្រឹមតែ1000ណា បាទ ត្រឹម1000ធូរថ្លៃអញ្ចឹងសម្រាប់រោងចក្រអញ្ចឹងណា បាទ យើងលក់ថ្លៃពេកក៏គេមិនហូបដែរ បាទគាត់បានអង្គចាក់នេះនឹងលក់1000 ណា ដល់ក្រៅយើងអាច1500តាមផ្លូវអញ្ចឹងណា ណា បងចាក់យើងលក់អត់បានទេ ចងស្បោងធំអញ្ចឹងដាក់មកដុំណាឥឡូវនេះចាក់នេះកាហ្វេហ៎ ហួយ នេះកាហ្វេម្ដងស្រួលដែរណាកាហ្វេនេះយើងរកស៊ីខ្លួនឯងស្រួលមិនដូចយើងធ្វើការគេពិបាកបើស៊ីខ្លួនឯងចង់ទៅមកតែស្រួល បាទ តែតប្រឹងណា បាទអត់ប្រឹងចោលយើងបានតិចៗចឹងហ្នឹង ហើយមួយថ្ងៃលោកបានប៉ុន្មានហ្នឹងអូន បាទ លុយបានប៉ុន្មានហ្នឹង តាំងតែបានហ្នឹងយើងចូល30ម៉ឺននេះដែរ គួរសមដែរណា បាទចូលដល់នេះ ដាច់រាល់ថ្ងៃមិនថាថ្ងៃណាទេ បាទ មិនសៅរ៍ថ្ងៃសៅរ៍អាទិត្យទេញ៉ាំ ហើយខ្ញុំលក់ធំថ្ងៃស្អែក យ៉ាង បាទថ្ងៃអាទិត្យរោងចាក់អត់ អត់ដែរ ចាក់ធ្វើការខ្ញុំអត់លក់ដែរខ្ញុំលក់នេះច្រើនបានរោងចាក់ស្អត់រោងចាក់លក់ដាច់ដែរ ពេលតែហើយលោកលះដាច់ហ៎អ្នកលោកលះណ៎មិនលះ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 ហាគាត់តនេះ កូននេះមែនទេ អត់ទេអ្នកលក់នៅរោងចាក់ដូចគ្នាអញ្ចឹង រូបខ្ញុំចាក់មិនក៏កាងហ៎ បាទ មិនក៏កាត់កាងខ្ញុំហ្នឹងនេះថតនេះអត់មែនថតហើយនេះ ผลมวยโอ้ปวดเงาจังก็เนี่ยปวดเนี่ยปวดกระหอบเนี่ยมวยปอนปรำ បាទ ทำเป็นมวยปอนเนี่ย វាឡើយនេះយើងយកលេខធំៗមកលក់ទូចៗច្បាស់លក់ពេលអត់ទៅស្វាយតែគេសាយ อะไรล่ะ
គាត់ឡើយគាត់ចប់ហើយហើយចោះដោះគោដាក់ទៀតអីយ៉ាងម៉េច បាទ បាទអរគុណបងប្អូនដែលតាមដាននៅ channel ខ្ញុំបាទនេះសូមបងប្អូនដែលមិនទាន់ជួយចុច Subscribe ជួយចុច Subscribe និងទទួលបានព័ត៌មានថ្មីៗបាទអរនេះមានចេកខាងទៀតបាទអរគុណសូមជម្រាបលាបាទ